សូមជម្រាបសួរដល់ពុកម៉ែបងប្អូនអរគ្នាស្វាគមន៍មកកាន់កម្មវិធីហេតុអ្វីបានជាខ្ញុំជឿលើព្រះប្រធានបទថ្ងៃនេះគឺជាប្រធានបទបទទំនីតពីមេរៀនមុនទៀតមេរៀនមុនយើងបានសិក្សាអំពីសត្វទី1ដែលចេញពីសមុទ្រចេញពីទឹកនៅក្នុងព្រះគម្ពីរវិវរណៈថ្ងៃនេះយើងនឹងសិក្សាអំពីសត្វទី2ដែលចេញពីដីមកនៅក្នុងព្រះគម្ពីរវិវរណៈដូចគ្នានិយាយអំពីស្ត្រីដែលតំណាងឲ្យស្ត្រីរបស់ខាងអរិយសាតាំងមុនចាប់ផ្ដើមសូមបងប្អូនអធិដ្ឋានជាមួយនឹងខ្ញុំសិនព្រះបិតាទូលបង្គំអរព្រគុណព្រះអង្គសម្រាប់ថ្ងៃនេះទូលបង្គំបានមានឱកាសសាជាថ្មីជួបជុំជាមួយនឹងពុកម៉ែបងប្អូននៅក្នុងកម្មវិធីហេតុអ្វីបានជាខ្ញុំជឿលើព្រះសូមឲ្យបទទំនាយនៅថ្ងៃនេះជាចង្កៀងដល់ទូលបង្គំឲ្យឃើញអំពីក្រុមជំនុំចុងក្រោយរបស់ទ្រង់ឲ្យឃើញអំពីកលល្បិចចុងក្រោយរបស់អរិយសាតាំងទូលបង្គំអរព្រគុណព្រះអង្គក្នុងព្រះនាមព្រះអង្គចាស់ព្រះយេស៊ូវគ្រីស្ទអាមែនបងប្អូនគាត់จะស្គាល់លោកយូហានបាទីគឺជាហោរាម្នាក់ដែលស្រដៀងគ្នាទៅនឹងអេលីយ៉ានៅក្នុងព្រះគម្ពីរសញ្ញាថ្មីចេញមកភ្លាមយើងឃើញពិធីយូហានបាទីក៏ធ្វើពិធីបុណ្យជាមួយទឹកឲ្យបណ្ដាជននៅទន្លេយ៉ូដានហើយនៅពេលនោះយូហានបាទីបានធ្វើពិធីបុណ្យជាមួយទឹកឲ្យព្រះយេស៊ូវយូហានបាទីគឺជាហោរាម្នាក់ដែលគេទទួលស្គាល់ហើយមានឈ្មោះល្បីល្បាញនៅសម័យយូដាសម័យនោះសម័យកាលនោះគឺជាសម័យដែលគ្រប់គ្រងដោយស្ដេចហេរ៉ូតក៏គាត់កោតខ្លាចដល់យូហានបាទីដែរក៏ប៉ុន្តែរឿងមួយដែលបានកើតឡើងនៅទីនេះនោះគឺយូហានបាទីបានថ្កោលទោសចំពោះអំពើរំលងរបស់ស្ដេចហេរ៉ូតអំពើកំផិតរបស់ស្ដេចហេរ៉ូតដោយយកប្រពន្ធព្រះអនុជខ្លួនឯងឬក៏ប្អូនខ្លួនឯងធ្វើជាប្រពន្ធរបស់ខ្លួនគឺហេរ៉ូដេសពេលនោះហេរ៉ូដេសដែលត្រូវជាប្រពន្ធហេរ៉ូតក៏មិនសប្បាយចិត្តជាមួយនឹងយូហានបាទីដែររហូតដល់មានការចាប់យូហានបាទីដាក់ទៅក្នុងគុកហើយហេរ៉ូដេសមានបំណងឲ្យស្ដេចហេរ៉ូតសម្លាប់យូហានបាទីទៀតផងក៏ប៉ុន្តែដោយសារតែស្ដេចហេរ៉ូតមានការស្ទាក់ស្ទើរជាមួយនឹងយូហានបាទីពីព្រោះគាត់ជឿថាយូហានបាទីជាអ្នកបរិសុទ្ធជាអ្នកដែលសុចរិតគាត់មិនហ៊ាននៅក្នុងការសម្លាប់ទេគ្រាន់តែចាប់ដាក់គុកប៉ុណ្ណោះនៅពេលវេលានៃពិធីខួបកំណើតចម្រើនព្រះជន្មរបស់ស្ដេចបានមកដល់ស្ដេចបានធ្វើពិធីដ៏ធំមួយនៅក្នុងរាជវាំងនៅក្នុងសម័យនោះដោយអញ្ជើញមនុស្សជាច្រើនចូលរួមនៅក្នុងពិធីនោះដែរហើយនៅក្នុងពិធីនោះកូនរបស់ហេរ៉ូដេសបានមករាំឲ្យបណ្ដាជនមើលឲ្យស្ដេចទោសពិធីរាំនៅកន្លែងនេះមិនមែនជាពិធីរាំដូចជាស្ដេចដេវីតដែលលោកបានរាំនៅក្នុងពិធីដង្ហែហឹបនៃសេចក្តីសញ្ញាចូលទៅក្នុងទីក្រុងយេរូសាឡឹមឡើយពិធីរាំនៅពិធីជប់លៀងនៅកន្លែងនេះគឺជារាំបែបលក្ខណៈអាភាសគឺជារាំខែកលើខែកក្រោមធ្វើឲ្យស្ដេចចាប់អារម្មណ៍ហើយចូលចិត្តជាខ្លាំងពេលនោះស្ដេចបានសន្យាថាតើព្រះនាងចង់បានអ្វីបូកផ្សំជាមួយនឹងពេលវេលានៃការស្រវឹងស្រាផងស្ដេចបានសន្យាថាបើចង់បានអ្វីខ្ញុំនឹងឲ្យនាងទោះបីជាមួយចំហៀងព្រះនគរក៏ហ៊ានឲ្យដែរក៏ប៉ុន្តែកូនរបស់ហេរ៉ូដេសព្រះនាងហេរ៉ូដេសបានសួរទៅកាន់មាតារបស់គាត់ថាតើគួរសុំអ្វីមាតារបស់គាត់បាននិយាយថាសុំក្បាលយូហានបាទីសមកឥឡូវនៅរាត្រីនោះដោយសារតែស្ដេចមានមនុស្សមើលច្រើនមានផោះតាងច្រើនហើយជារាជបញ្ជារបស់ស្ដេចជាសម្ដីដែលចេញពីមាត់របស់ស្ដេចផងមិនអាចក៏លួសបានពីព្រោះអីស្ដេចក៏ចូលចិត្តយូហានបាទីសគាត់ក៏ខ្លាចដល់យូហានបាទីសគាត់មិនចង់សម្លាប់នោះទេប៉ុន្តែដោយសារតែបទបញ្ជាឬក៏សម្ដីដែលចេញពីមាត់របស់ស្ដេចបណ្ដាជនបានឮទាំងអស់គ្នាចង់បានអីខ្ញុំឲ្យនាងបានខ្ញុំចង់បានក្បាលរបស់យូហានបាទីសបងប្អូនដឹងទេនៅរាត្រីនោះយូហានបាទីសបានបាត់បង់ជីវិតដោយសារតែយូហានបាទីសឈរលើសេចក្តីពិតចង្អុលបង្ហាញដល់ស្ដេចអំពីអំពើរំលងរបស់ទ្រង់ទាក់ទងទៅនឹងទោសនៃការកំផិតយកប្រពន្ធរបស់ប្អូនធ្វើជាប្រពន្ធរបស់ខ្លួនឯងឥឡូវនេះយើងចូលដល់សំណួររបស់យើងតែម្ដងរឿងខាងដើមនេះគឺវាស៊ីជាមួយនឹងរឿងរ៉ាវប្រធានបទដែលខ្ញុំនឹងចែករំលែកជាមួយបងប្អូនទាំងអស់គ្នាសំណួរទី1តើក្រុមម្ដាយនិងកូនស្រីណាផ្សេងទៀតដែលបានបៀតបៀនរាជរបស់ព្រះនៅក្នុងសម័យសញ្ញាចាស់ពងសារដាក់សត្វទី1ចំពុក18ខ13តើគេមិនបានជម្រាបដល់លោកជាម្ចាស់ខ្ញុំទេឬអីពីការដែលខ្ញុំបានធ្វើក្នុងការដែលយេស៊ូប៊ែលសម្លាប់ពួកអរ៉ានៃព្រះយេហូវ៉ា
ពងសាដាកសត្វទី2ជំពូក11ខ1រាឯអថឡាព្រះមេដានៃអហាស៊ីយ៉ាបានឃើញថាព្រះរាជបុត្រាសកូតហើយដូច្នោះនោះព្រះនាងក៏ចាត់ចែងបំផ្លាញនៅជំនោវងនៃស្ដេចទាំងប៉ុន្មានចោលចេញរឿងរ៉ាវរវាងម្ដាយនិងកូនដែលបៀតបៀនរះរបស់ព្រះនៅសម័យសញ្ញាចាស់ស្រដៀងគ្នាទៅនឹងរឿងរ៉ាវនៅក្នុងព្រះគម្ពីរសញ្ញាថ្មីបងប្អូនត្រូវកំណត់សម្គាល់អ្វីដែលបានកើតឡើងនៅក្នុងព្រះគម្ពីរសញ្ញាចាស់គឺវានឹងកើតឡើងម្ដងទៀតនៅក្នុងព្រះគម្ពីរសញ្ញាថ្មីរូបភាពនៃការបៀតបៀនហោរារបស់ព្រះដោយយេស៊ូប៊ែលនិងកូនរបស់យេស៊ូប៊ែលគឺអាថាឡាបានព្យាយាមសម្លាប់ហោរារបស់ព្រះបងប្អូនចាំបានទេអេលីយ៉ាបានភៀសខ្លួនទៅអវារហោឋានដោយសារតែការតាមសម្លាប់របស់យេស៊ូប៊ែលស្រដៀងគ្នាទៅនឹងរូបភាពរបស់យូហានបាទីសដែលត្រូវបានហេរ៉ូឌេសជាមួយកូនរបស់គាត់ផ្សំគំនិតចោទយូហានបាទីសហើយសម្លាប់យូហានបាទីសរូបភាពស្រដៀងគ្នាបានកើតឡើងសំណួរទី2របស់យើងតើសារទេវតាទី2នៅក្នុងវិវរណៈជំពូក14ជាអ្វីមេរៀនថ្ងៃនេះគឺជាមេរៀនដែលយើងត្រូវដឹងតាក់ទងទៅនឹងល្បិចកលចុងក្រោយរបស់ Lucifer មកលើរាជរបស់ព្រះនៅសម័យចុងក្រោយនេះ Lucifer នឹងធ្វើគ្រប់បែបយ៉ាងឲ្យរាជរបស់ព្រះត្រូវបានបំភាន់ Lucifer នឹងធ្វើគ្រប់បែបយ៉ាងឲ្យរាជរបស់ព្រះខុសជាមួយក្រឹតវិន័យរបស់ព្រះពីព្រោះនៅពេលដែលមនុស្សខុសជាមួយក្រឹតវិន័យរបស់ព្រះបានន័យថាមនុស្សនៅខាង Lucifer ហើយយើងបំបែកក្រឹតវិន័យរបស់ព្រះយើងបំពានក្រឹតវិន័យរបស់ព្រះស្មើនឹងយើងមានអំពើបាបមធ្យោបាយតែមួយរបស់ Lucifer ដែលគាត់ព្យាយាមធ្វើនោះគឺធ្វើឲ្យមនុស្សបំភាន់ឬក៏ច្រឡំជាមួយនឹងក្រឹតវិន័យរបស់ព្រះដោយវាប្រើប្រាស់មនុស្សដើម្បីធ្វើបាបមនុស្សដូចគ្នាវាមិនបានយកសន្តានជាទេវតាមានសេរីល្អឬក៏ទេវតាដែលគួរឲ្យខ្លាចមកបន្លាយយើងទេវាប្រើប្រាស់រូបភាពជាមនុស្សដើម្បីបៀតបៀនអ្នកជឿព្រះស្រដៀងគ្នារូបភាពរបស់ស្ដេចហេរ៉ូតដែលតាមសម្លាប់ព្រះយេស៊ូវដូចគ្នានៅក្នុងព្រះគម្ពីរវិវរណៈជំពូក14ខ8នេះគឺជាអត្ថន័យក្នុងសារទេវតាទី2នៅក្នុងវិវរណៈជំពូក14វិវរណៈជំពូក14ខ8មានទេវតាមួយទៀតតាមមកពីក្រោយប្រាប់ថាក្រុងបាប៊ីឡូនដ៏ជាធំបានរលំហើយត្បិតវាបានឲ្យគ្រប់អស់ទាំងសះផឹកស្រានៃសេចក្តីខុសខើរបស់ការកំផិតខ្លួនបាប៊ីឡូនបានរលំហើយតើអ្វីទៅគឺជាបាប៊ីឡូនគឺជាការបំភាន់រូបភាពនៅកន្លែងនេះគឺជារូបភាពដែលព្រះចង់ឲ្យយើងចេញពីការបំភាន់ពីអីបំភាន់ក្រឹតវិន័យរបស់ព្រះឲ្យយើងជឿថាក្រឹតវិន័យរបស់ព្រះលែងសំខាន់ទៀតហើយសម្រាប់ព្រះរបស់ព្រះនៅក្នុងវិវរណៈជំពូក14មានសារទេវតា3ហើយក្នុងចំណោម3នោះមានសារទេវតាមួយដែលនិយាយអំពីចូលឲ្យរាជរបស់ព្រះចេញពីទីក្រុងបាប៊ីឡូនចេញពីការបង្រៀនខ្លែងខ្លាយពួកគេមានសន្តានដូចជាអ្នកជឿព្រះដូចជាគ្រឹះសាសនាដូចជាអ្នកជឿទៅលើព្រះយេស៊ូវប៉ុន្តែការអនុវត្តនៅក្នុងជំនឿរបស់ពួកគេមិនបានផ្អែកទៅលើព្រះគម្ពីរឡើយព្រះគម្ពីរឲ្យយើងព្រះយេស៊ូវឲ្យយើងរាល់គ្នាចេញពីការបំភាន់ចេញពីទីក្រុងបាប៊ីឡូនពីព្រោះពេលវេលានៃការយាងមកជាលើកទី2របស់ព្រះជិតមកដល់ហើយសំណួរទី3តើព្រះជាម្ចាស់ឲ្យនិមិត្តរូបនៃបាប៊ីឡូននៅក្នុងវិវរណៈជំពូក17យ៉ាងដូចម្តេចវិវរណៈជំពូក17ខ18ឯស្ត្រីដែលអ្នកបានឃើញនោះគឺជាទីក្រុងដ៏ធំដែលមានអំណាចលើស្ដេចទាំងប៉ុន្មានលើផែនដីបងប្អូនត្រូវចាំនៅក្នុងបទទំនីនៃព្រះគម្ពីរស្ត្រីគឺតំណាងឲ្យព្រះវិហារឬក៏ក្រុមជំនុំស្ត្រីនៅកន្លែងនេះតំណាងឲ្យស្ត្រីអាក្រក់តំណាងឲ្យក្រុមជំនុំអាក្រក់មាន2ប្រភេទនៅក្នុងវិវរណៈនិយាយអំពីស្ត្រីគឺទី1ស្ត្រីល្អយើងអាននៅក្នុងវិវរណៈជំពូក13ស្ត្រីល្អរបស់ព្រះហើយនៅក្នុងវិវរណៈជំពូក17អំបញ្ញមិញគឺជាស្ត្រីអាក្រក់ស្ត្រីល្អដែលស្លៀកពាក់ដោយស្រីល្អរបស់ព្រះមេរៀនមុនយើងបានសិក្សាពាក់លើក្បាលដោយមកុដធ្វើពីត្បូងទាំង12ស្លៀកពាក់ដោយសេរីល្អរបស់ព្រះគឺជាស្ត្រីគឺជាក្រុមជំនុំរបស់ព្រះវិវរណៈជំពូក17នេះគឺជាស្ត្រីរបស់អរិយដែលតំណាងឲ្យអរិយសាតាំងគម្ពីរបានចែងថាស្ត្រីម្នាក់នោះគឺជាអ្នកគ្រប់គ្រងទីក្រុងដ៏ធំហើយមានអំណាចទាំងប៉ុន្មានលើស្ដេចទាំងអស់នៅលើភពផែនដីនេះតើស្ត្រីនោះតំណាងឲ្យនេះណាស្ត្រីនោះគឺតំណាងឲ្យក្រុមជំនុំនៅសម័យសរសេរព្រះគម្ពីរវិវរណៈតើក្រុមជំនុំឬក៏ព្រះវិហារដែលគ្រប់គ្រងនៅសម័យនោះគឺជាព្រះវិហារណាព្រះវិហាររ៉ូម៉ាំងកាតូលិកនៅសម័យកាលដែលយូហានបាទីសសរសេរព្រះគម្ពីរវិវរណៈព្រះវិហារតែមួយគត់ក្រុមជំនុំតែមួយគត់នៅពេលនោះគឺមានអំណាចនោះគឺរ៉ូម៉ាំងកាតូលិកដែលគ្រប់គ្រងដោយពួករ៉ូមហើយបានប្រគល់អំណាចទាំងស្រុងឲ្យសម្ដេចប៉ាបសំណួរទី4របស់យើងតើមានផុសតាងអ្វីផ្សេងទៀតចេញពីព្រះគម្ពីរវិវរណៈជំពូក17
ដែលបង្ហាញថាបាប៊ីឡូនគឺសំដៅទៅលើសម្ដេចប៉ាបនៃទីក្រុងរ៉ូមវិវរណៈចំពុក17ខ3ទេវតានោះក៏នាំវិញ្ញាណខ្ញុំទៅឯទីរហោឋាននោះខ្ញុំក៏ឃើញមានស្ត្រីម្នាក់ជិះនៅលើសត្វសម្បុរក្រហមដែលពោពេញទៅដោយឈ្មោះប្រមាថមានក្បាល7ហើយស្នែង10ស្ត្រីម្នាក់នោះស្ថាប័នម្នាក់នោះក្រុមជំនុំនោះជិះនៅលើសត្វមានសម្បុរក្រហមនៅពេលដែលយើងនិយាយអំពីពាក្យថាជិះបានន័យថាស្ត្រីម្នាក់នោះជាអ្នកគ្រប់គ្រងលើសត្វនោះគាត់មានអំណាចស្រដៀងគ្នាទៅនឹងរូបភាពដែលយើងជិះសេះបានន័យថាយើងបញ្ជាលើសេះស្ត្រីនៅកន្លែងនេះគឺគាត់មានទំនួលខុសត្រូវមានការគ្រប់គ្រងជាអ្នកបញ្ជាលើរបស់ទាំងអស់នោះចំណុចទី1ដែលយើងហ៊ានអះអាងនោះគឺនាងមានទោសចំពោះពាក្យប្រមាថគម្ពីរបានចែងថាមានឈ្មោះពេញទៅដោយពាក្យប្រមាថមើលងាយដល់ព្រះនាមរបស់ព្រះតើសម្ដេចប៉ាបមានពាក្យប្រមាថមើលងាយដល់ព្រះទេមានសម្ដេចប៉ាបតំណាងឲ្យព្រះគ្រីស្ទនៅលើផែនដីបងប្អូនដែលដឹងទេចាប់អារម្មណ៍ទេទី2នាងស្លៀកពាក់ដោយពណ៌ស្វាយនិងពណ៌ក្រហមយើងអាននៅក្នុងខ4យើងឃើញរូបភាពមួយនេះទេសម្លៀកបំពាក់របស់នាងពណ៌ស្វាយហើយនិងពណ៌ក្រហមបងប្អូនដែលចាប់អារម្មណ៍ទេសម្ដេចប៉ាបបានប្រើប្រាស់សម្លៀកបំពាក់ជាផ្លូវការភាគច្រើនគឺពណ៌ស្វាយហើយនិងពណ៌ក្រហមបងប្អូន check ចូលទៅក្នុងអ៊ីនធឺណិតឃើញអំពីរូបភាពរបស់ប៉ាបនេះគឺជាមេរៀនដែលយើងបានរៀនចេញពីព្រះគម្ពីរវិវរណៈចំពុក17ចំណុចទី3នាងត្រូវបានគេហៅថាជាម្ដាយបច្ចុប្បន្ននេះនៅពេលដែលយើងនិយាយអំពីសាសនាគឺគេសំដៅទៅលើកាតូលិកប៉ាបសំដៅទៅលើសម្ដេចប៉ាបជាសាសនាពិភពលោកប្រធានឬក៏មេនៃសាសនាពិភពលោកគម្ពីរបានចែងថានាងគឺជាម្ដាយស្ត្រីតំណាងឲ្យក្រុមជំនុំល្អក្រុមជំនុំអាក្រក់តែស្ត្រីទីនេះតំណាងឲ្យក្រុមជំនុំអត់ល្អអត់សុចរិតនៅចំពោះព្រះចំណុចទី4នាងមានកូនស្រីពេស្យាចាស់នៅក្នុងខ5ដូចគ្នាទៅនឹងហេរ៉ូដេសដែលនាងមានកូនហើយនាងបញ្ជាឲ្យកូនរបស់នាងទូលសូមដល់ស្ដេចក្បាលរបស់យូហានបាទីសតិចទៀតយើងសិក្សាទាំងអស់គ្នាអំពីកូននឹងចំណុចមួយទៀតនាងបានបៀតបៀននិងធ្វើទុក្ខបុកម្នេញដល់ពួកបោសុតយើងអាននៅក្នុងខ6បងប្អូនចាំបានទេមេរៀនមុនយើងបានសិក្សាអំពីរាជរបស់ព្រះដែលរត់ទៅឯវីរហោឋាននិយាយអំពីស្ត្រីម្នាក់នោះបានភៀសខ្លួនទៅឯវីរហោឋាននៅទីនោះព្រះបានចិញ្ចឹមនាងក្នុងរវាង1260ថ្ងៃឬក៏1260ឆ្នាំគឺតំណាងឲ្យរូបភាពនៃការបៀតបៀនរបស់សត្វនោះរបស់ស្ត្រីនោះរបស់កាតូលិករបស់រ៉ូមរបស់ស្ថាប័នរបស់ប៉ាបដូចគ្នាទៅនឹងអេលីយ៉ាដែលគាត់បានភៀសខ្លួនទៅក្នុងទីរហោឋានរយៈពេលប្រមាណ3ឆ្នាំកន្លះបងប្អូនគិតមើលរូបភាព3ឆ្នាំកន្លះស្មើនឹងប្រមាណថ្ងៃ1260ថ្ងៃនៅក្នុងបទទំនាយ1260ឆ្នាំមួយថ្ងៃស្មើនឹងមួយឆ្នាំរូបភាពដូចគ្នាដូច្នេះខ្ញុំសូមជម្រាបបងប្អូនម្ដងទៀតរូបភាពដែលបានកើតឡើងនៅក្នុងសម័យសញ្ញាចាស់និងកើតឡើងម្ដងទៀតនៅក្នុងសម័យសញ្ញាថ្មីនៅក្នុងបច្ចុប្បន្ននេះវាកើតឡើងម្ដងទៀតធ្វើឲ្យយើងឃើញចំណុចមួយទៀតនាងអង្គុយនៅលើភ្នំទាំង7បងប្អូនដែលចេះប្រើប្រាស់អ៊ីនធឺណិតចូលទៅក្នុង Google និយាយអំពីភ្នំទាំង7បងប្អូនសរសេរជាភាសាអង់គ្លេសភ្នំទាំង7បងប្អូននឹងឃើញស្ថាប័នរបស់ប៉ាបស្ថិតនៅលើភ្នំទាំង7ចំណុចមួយទៀតនាងបានគ្រប់គ្រងលើស្ដេចនៃផែនដីបច្ចុប្បន្ននេះស្ថាប័នរបស់ប៉ាបវ៉ាទីកង់ទីក្រុងវ៉ាទីកង់មានផ្ទៃដីតូចបំផុតតែជាប្រទេសមួយប្រទេសវ៉ាទីកង់ហ្នឹងគឺជាប្រទេសដែលគ្មានទ័ពមានផ្ទៃដីតូចតែមានអំណាចលើសម្បីតែមហាអំណាចសហរដ្ឋអាមេរិកមានអំណាចលើប្រធានាធិបតីអាមេរិកទៀតផងហេតុអីពីព្រោះគម្ពីរបានចែងថានាងបានគ្រប់គ្រងលើស្ដេចនៅផែនដីទាំងមូលពួកមេដឹកនាំសាសនាទាំងអស់តែងទៅប្រជុំជាមួយនឹងស្ថាប័នរបស់ប៉ាបពីព្រោះអីប៉ាបគឺជាមេដឹកនាំសាសនាពិភពលោកចង់បញ្ចប់គេនឹងបង្កើតឲ្យមានសាសនាតែមួយថ្វាយបង្គំទៅលើសាសនាតែមួយរបស់ពិភពលោកបន្តិចទៀតយើងនឹងឃើញអំពីរូបភាពដែលវានឹងកើតឡើងនឹងសំណួរបន្ទាប់ទៀតរបស់យើងតើសត្វសាហាវនៅក្នុងវិវរណៈចំពុក13និង17មានន័យធៀបយ៉ាងណាមេរៀនមុនយើងបានសិក្សានៅក្នុងវិវរណៈចំពុក13សត្វទី1នៅក្នុងវិវរណៈចំពុក17គឺជាសត្វទី2មេរៀនថ្ងៃនេះគឺយើងសិក្សាស៊ីជម្រៅទៅនឹងអំណាច2នឹងអំណាចទី2អំណាចមុនយើងបានសិក្សាហើយវិវរណៈចំពុក13ខ1ខ្ញុំក៏ឈរលើខ្សាច់នៅមាត់សមុទ្រហើយខ្ញុំឃើញសត្វសាហាវមួយឡើងចេញពីសមុទ្រមកមានស្នែង10និងក្បាល7រីឯនៅលើស្នែងវាមានមកុដ10
ហើយនៅលើក្បាលទាំងប៉ុន្មានមានឈ្មោះជាពាក្យប្រមាណវិវរណៈចំពុក13ខ3ខ្ញុំឃើញក្បាលវាមួយដូចជាត្រូវកាប់សម្លាប់ហើយតែរបួសដល់ស្លាប់នោះបានជាសះស្បើយវិញហើយផែនដីក៏អស្ចារ្យនឹងសត្វនោះនៅក្នុងខនេះគឺនិយាយអំពីការបាត់បង់អំណាចរបស់សម្ដេចប៉ាបប៉ុន្តែសម្ដេចប៉ាបមានអំណាចឡើងវិញមេរៀនមុនយើងបានសិក្សាទាំងអស់គ្នាអំពីការសម្លាប់ប៉ាបការព្យាយាមចាប់សម្ដេចប៉ាបទៅប្រទេសបារាំងប៉ាបបានស្លាប់ទីនោះនិយាយអំពីត្រូវរបួសហើយជាឡើងវិញបានន័យថាប៉ាបមានអំណាចឡើងវិញបន្ទាប់ពីពេលវេលានោះសត្វនៅក្នុងវិវរណៈចំពុក13យើងអានពីខ1ដល់ខ10និងវិវរណៈចំពុក17គឺជាក់ស្ដែងគឺវាដូចគ្នាបានន័យថាវាមានអំណាចមកពីអរិយសាតាំងដូចគ្នាគឺតំណាងឲ្យអំណាចរបស់អរិយសាតាំងដូចគ្នាមិនមែនជាអំណាចដែលមកពីព្រះឡើយសត្វទាំងពីរនេះគឺតំណាងឲ្យអំណាចរបស់រ៉ូម៉ាំងកាតូលិកសំណួរទី6របស់យើងតើអ្វីជាអត្ថន័យដើមនៃពាក្យថាបាប៊ីឡូនយើងសិក្សានៅក្នុងវិវរណៈគម្ពីរតែងលើកទឹកចិត្តតែងជំរុញឲ្យរាជរបស់ព្រះចេញពីបាប៊ីឡូនស្ត្រីទាំងអស់នេះគឺជាស្ត្រីដែលមានស្ថាប័ននៅបាប៊ីឡូនបានន័យថាមានដើមកំណើតគឺបាប៊ីឡូនមានគ្រឹះនៅបាប៊ីឡូនដោយបើយើងនិយាយអំពីរាជរបស់ព្រះយើងមានគ្រឹះនៅគេនិយាយអំពីយេរូសាឡឹមគឺតំណាងឲ្យរាជរបស់ព្រះប៉ុន្តែបាប៊ីឡូននៅកន្លែងនេះគឺតំណាងឲ្យខាងអរិយសាតាំងដូច្នេះសំណួរសួរថាតើអត្ថន័យដើមនៃពាក្យថាបាប៊ីឡូនមានន័យយ៉ាងណាហើយវាចេញមកពីណាលោកក៏បានចំពុក11ខ4ខ6ខ7ខ9ចូលយើងសង់ទីក្រុងមួយសម្រាប់យើងនឹងប៉មមួយដែលខ្ពស់ដល់ផ្ទៃមេឃគម្ពីរសរសេរថារួចព្រះយេហូវ៉ាទ្រង់មានព្រះបន្ទូលថាចូលយើងចុះទៅបំភ័ន្តភាសាគេដើម្បីកុំឲ្យគេស្ដាប់គ្នាបានទៀតដោយហេតុនោះបានជាគេហៅឈ្មោះក្រុងនោះថាបាបិលពីព្រោះនៅទីនោះព្រះយេហូវ៉ាទ្រង់បានបំភ័ន្តភាសាលោកីទាំងមូលពាក្យថាបាប៊ីឡូននៅក្នុងព្រះគម្ពីរបានន័យថាបំភ័ន្តព្រះបំភ័ន្តភាសារបស់មនុស្សហេតុអីបានជាមានបាប៊ីឡូននៅពេលនោះហេតុអីបានគេសាងសង់ប៉មនៅពេលនោះពីព្រោះមនុស្សចង់បានកិត្តិយសមនុស្សលែងជឿលើព្រះគេខ្លាចព្រះបំផ្លាញមនុស្សដោយសារទឹកចំនួនទៀតព្រះបានសន្យាថាទ្រង់លែងបំផ្លាញមនុស្សសារទឹកចំនួនទៀតហើយនៅពេលដែលឃើញអេនតានូក៏ប៉ុន្តែគេមិនបានជឿលើព្រះបន្ទូលរបស់ព្រះគេលែងទុកចិត្តនៅលើព្រះទៀតហើយគេព្យាយាមសាងសង់ប៉មមួយដ៏ធំកម្ពស់ទៅដល់ផ្ទៃមេឃដល់ឋានសួគ៌ដើម្បីបានគេឈ្មោះសម្រាប់ខ្លួនឯងព្រះទ្រង់មិនសពព្រះតីជាមួយនឹងការសាងសង់ប៉មនោះទ្រង់មកបំភ័ន្តភាសារបស់មនុស្សពាក្យថាបំភ័ន្តនៅកន្លែងនេះគឺចេញមកពីបាបិលគឺបំភ័ន្តនោះឯងបាបិលបំភ័ន្តពីការសាងសង់ប៉មនោះឯងដូច្នេះពាក្យថាបាបិលឬក៏បាប៊ីឡូនបច្ចុប្បន្ននេះគឺមានដើមកំណើតចេញពីពាក្យថាបំភ័ន្តដូច្នេះហើយបានជាព្រះឲ្យយើងរាល់គ្នាចេញពីការបំភ័ន្តរបស់បាប៊ីឡូនមិនមែនជាកន្លែងពិតប្រាកដនោះឡើយបាប៊ីឡូនជាកន្លែងដែលចាប់រាជរបស់ព្រះទៅធ្វើជាឆ្លើយនៅសម័យដាញ៉ែលបងប្អូនចាំបានទេសំណួរទី7របស់យើងតើព្រះពិពណ៌នាយ៉ាងដូចម្ដេចអំពីបាប៊ីឡូនក្នុងការដាស់តឿនរាជរបស់ព្រះអង្គឲ្យចាក់ចេញពីវាវិវរណៈចំពុក18ខ2ដល់ខ4ទេវតានោះបន្លឺឡើងដោយសំឡេងយ៉ាងខ្លាំងថាក្រុងបាប៊ីឡូនដ៏ជាធំបានរលំហើយក៏ត្រឡប់ជាលំនៅនៃពួកអរិយជាកន្លែងរបស់អស់ទាំងវិញ្ញាណអាសោចច្បាស់ទេបងប្អូនអរគ្នាគម្ពីរបានចែងថាបាប៊ីឡូនបានរលំហើយបាប៊ីឡូនមិនដែលត្រូវបានសាងសង់ឡើងវិញនោះទេទោះបីជាសាដាមហ៊ូសែនគាត់ព្យាយាមសាងសង់បាប៊ីឡូនឡើងវិញគាត់ព្យាយាមប្រម៉ូទខ្លួនឯងថាជាចៅរបស់នេបូកនេសាក៏ដោយក៏គាត់មិនដែលអាចសាងសង់បាប៊ីឡូនឡើយបាប៊ីឡូនមិនដែលសាងសង់ឡើងវិញបានឡើយក៏ពីបានចែងថាបានរលំហើយត្បិតវាគឺជាកន្លែងរបស់វិញ្ញាណអាសោចដូច្នេះសត្វទាំងអស់នោះគឺមានទីស្នាក់ការនៅបាប៊ីឡូនបើយើងនិយាយចំគឺបាប៊ីឡូនគឺតំណាងឲ្យវិញ្ញាណអាសោចតំណាងឲ្យកន្លែងរបស់វិញ្ញាណអាសោចដូច្នេះតើយើងគួរតែនៅក្នុងបាប៊ីឡូនទេនៅក្នុងការបង្រៀនបំភ័ន្តនោះទៀតទេអត់ទេគម្ពីរបានចែងឲ្យយើងចេញពីបាប៊ីឡូនសំណួរទី8តើព្រះយេស៊ូវចោទប្រកាន់បាប៊ីឡូនម្ដងហើយម្ដងទៀតពីបទធ្វើឲ្យពិភពលោកស្រវឹងដោយស្រារបស់នាងតើស្រានេះជាអ្វីស្រាខូខើនៃសេចក្តីកំផិតខ្លួនស្រានេះគឺជាអ្វីវិវរណៈចំពុក17ខ4ព្រមទាំងកាន់ពែងមាសដែលពេញទៅដោយសេចក្តីស្មោករោគរបស់ការកំផិតដល់គូឲ្យខ្ពើមរបស់វាផងស្រានៅកន្លែងនេះគឺជាស្រានៃការកំផិតជាមួយនឹងព្រះបងប្អូនដឹងទេនៅពេលដែលយើងជឿព្រះយើងធ្វើពិធីបុណ្យជាមួយទឹកគឺតំណាងឲ្យការកើតជាថ្មីការរៀបការជាមួយនឹងព្រះគម្ពីរបានចែងថាកុំឲ្យមានព្រះណានៅចំពោះអញសោះបើមានព្រះផ្សេងចំពោះអញបានតែយើងកំផិតជាមួយនឹងព្រះក៏ប៉ុន្តែបាប៊ីឡូនបានបង្រៀនថាឲ្យយើងថ្វាយបង្គំរូបចម្លាក់ឲ្យយើងថ្វាយបង្គំព្រះផ្សេងដែលបង្កើតផ្ទៃមេឃនិងផែនដី
dương có rộp krab này tiếng có bàn tay dương bằng piên krab này khác tiện tôn tới nâng cả thoại bằng cùng bàn tay lúc giờ cọp bàn sơ tha không krab này tiếng mùi tiếng đọc nắng và dương bằng piên krab này là muối nó tới chi miền tô trong phố krab này tiếng hai đôi chân này hà rẽ sa tăng vì mình chăm bạch phụ ấy ra nữa thì vì còn ta oi mình dương kho chỉ mua krab này là muối có bàn nó smart này dương kho tiếng trong phố bre dương miền bạp tiếng nơi trong phố breนี่คือชีวิตที่ซาดาและซาตังบานปลาจมพูกรมจุ่มนมบ่อเปรเป็นสระระบอบเนียงคือโปเป็นแต่ได้กากระเหาะได้เพื่อเอามนุษย์สระวังเปียสระวังมันได้ทำไมเล่งดังสิกเดเปิดอายบางปูได้ทลบสระวังสระประกอบจิตดังบางปูได้ปีมุนบ่ปีมุนทลบยำสระปีการเหมือนต้นชื่อเปรประกอบจิตสโกลอมปีบอดปีสาวหนึ่งนึกไปได้สระวังสระไอ้ก็ผลิตอะไรมันเนี่ยได้มันแจ้งยี่จานเนี่ยได้ยี่จานสระวังสระอาจจะยี่บ้านในอยู่บ่มพ่นนึกน้องคู่กบาระบอบยืงนึกไปได้ยืงสระวังโดยฉะนั้นสตรีมเนี่ยนึงวิเอาทั่วยืงสระวังจมวยนึงการบ่มพ่นระบอบวิสุพิสิทธิ์กับบานยี่สุพิสิทธิ์จุดดับปีขอมาปีเยี่ยมปีการบ่มพ่นโดยสระหรือการบ่งเรียนได้เหมือนเปิดได้ทั่วไอ้มนุษย์สระวังค้างไอ้ปลังวิญญาณยืงสับทั้งไงกับพงแต่สระวังจมวยนึงการบ่งเรียนสระวังนึกค้างปลังวิญญาณได้ยืมมือมันเคยนึงสระวังเชื่อท่ากรณแต่เชื่อเลือเปรี้ยมใบเตอเปรี้ยวิบานสังกัวสว่างจมวยเรื่องแต่อนุจมเรียบรบจำนวนมวยจำนวนใบบองบนออกมีบันสกอลตีมวยนั่นคือปัญญาดอกปากกาเลยสำคัญที่ไทยวิบชียิ้มทั่วมนุษย์เกิดแบบหนึ่งบางสันจีบองปอนกับพวกแต่มีนกลุ่มนึดแบบหนึ่งกลุ่มนึดได้เกิดท้ากระเป็นในระบบเปรี้ยเล่นสำคัญที่ไทยนุบองปอนกับพวกแต่ในขนมบาบิโลนปีโปรบาบิโลนเวทเฟอร์ออยมนุษย์เล่นกับรบกระเป็นในระบบเปรี้ยที่ไทยในขนมเรียนที่บ่มวยปีมนนึงยึดบ้านศึกษาถึงออกนี้จำนวนปีนั่นคือเพียบปีเซตในทั้งไงอาทิตย์ปัสสาวะเชียงทั้งไงบ่อสดบ่อเปรี้ยบางสันจีบองปอนตัวกาบ่งเรียนท่าทั้งไงเส้นปีเซตเชียงทั้งไงบ่อสดบ่อเปรี้ยทั้งไงฉบับดูบองปอนกับปงแต่นื้อขนมกาบ่งพรให้เปรี้ยของปีบานใจยึงศึกษาในขนมเรียนที่ดอกบุญเรียนมนนึงจำนวนที่ใบนั่นคือการเลิกล้างโดยสงัดโดยทางสู่บางสันจีมีนเนี่ยคลาบังเรียนท่าเปรี้ยหนึ่งยิงหมอกโดยสงัดไอโยมนุษย์โดยทางสู่โดยสงัดนุกิจการบ่มพรให้กองปีบานใจท่าเปรี้ยตรงเหมือนยิงหมอกสงัดนุเตให้เปรี้ยตรงก็เหมือนโยมนุษย์โดยทางสู่โดยสงัดนุได้มวยตีนั่นคืออมตะเพียบในพลังบางสันจีบองปอนสถัดในขนมกาบังเรียนได้บังเรียนท่านุเปได้สลับตัวยิงมีนพลังในมีนพลังรูไอตามลงบรรลัยสัญญาระบอบยืงบัดนี้แต่อมตะเพียบในปลึงมันเจสลับนุบองปนกับปงแต่ตระบานบอกพ่นโดยบาบิโลนให้ปีโปรบาบิโลนบามชียิมเอายืงชื่อหรือวิญญาณอาศัยตึงอนุดำใบงีสรูลวิบอมพ่นปีโปรเวียมีนเตียวดาอักระจิจรันดำใบเทือกาอาจารตึงอนุนึกนองวิรุณจุปุกดำปรำใบยังอ่านเคยอัมปีเตียวดาตึงอนุคลายล้วนตัวชี้เตียวดาปนลือจำนวนมวยเตียนนั่นคือเตียรนกรรมดาออกอจินิกนึกนองบางเพลิงหรือก็หนรัวบางสันจีบองปอนสถัดในขนมสกัดจุ่มเนื้อแบบนึงคือจีสกัดจุ่มเนื้อได้ตระบานบางพวนปีโปรเปรย์ของปีมันได้ใจท้าตระเวทนี้ในขนมบางหนรัวระหดโนทีไม่เรียนบนยึดบานศึกษาถึงออกนี้ปีถ้าออกก็ในขนมบางเพลิงมันได้ท้าแช่ระหดเลยเมียนต่อติดเตี้ยจำนวนมวยเตี้ยนั่นคือการสารพิบอำเภอบาบจำปูเนเมียนบาบแต่การส่องบางสันจีบองปอนในขนมกาบังเรียนได้กีบังเรียนท่ามนุษย์มันจำบัดลุนตัวบาปแต่การเปรียดอยลุนตัวบาปแต่การแต่สองนุบองปนกับปงแต่ตระบานบังพรให้ปีโปรเปรกับปีบานใจทำมีนแต่ปริสูปนอได้มีนอำนาจขนมกาอัตโตบาปหอยมนุษย์จำนวนมวยเตี้ยนั่นคือพิธีบอลจมวยตึกคลายพิธีบอลจมวยตึกดอยกรอนแต่เพราะตึกมันสอบจมวยนึงพิธีบอลจมวยตึกได้เปรกับปีบานบังเรียนในขนมเมเรียนตีดับมวยยังบานศึกษาถึงเอาคนนี้พิธีบอลจมวยตึกบางสันจีมันสอบจมวยนึงพิธีได้เปรกับปีบานบังเรียนตีนุบองปอนตระบานเก็บบังพรให้โจเจงปีกาบังพรหนึ่งหมอจำนวนมวยเตี้ยนั่นคือการนิยพิซาดอเตบางสันจียืงทัดในขนมการบังเรียนอมปีการนิยพิซาดอเตบังพรได้สกอลพิซาดอเตคือเกอธิษฐานแบบพิซาดอเตพิซาได้คุมิรนาสลับบานมีแต่เปรตเตพิซาหนึ่งเกอ่างแบบหนึ่งบางสันจีบังพรทัดในขนมการบังเรียนนี้คือเชียการบังเรียนบังพรทีมีเรียนกระติดยืงหนึ่งศึกษาในขนมเรียนที่มาพายใบยืงศึกษาปีการบังพรพิซาดอเตหนึ่งสำนวนบรรทบบ่อยยืงแต่อำนาจเอาไว้ได้หนึ่งช่วยดอกสัตว์โน้นในทางไงจงไรแต่มีอำนาจเอาไว้ได้หนึ่งช่วยวิวรณะจุกดอกใบคอดอกมวยคอดอกปีขยมก็เคยสัตว์สหาวมวยติดล้างจังปีได้หมกวิมีนสนายปีโดยเชียจิ้มแต่ปูปีโดยเชียเนียวิ่งคอติดปี
ក៏ប្រព្រឹត្តដោយនៅគ្រប់ទាំងអំណាចរបស់សត្វទី1នៅមុខអ្នកនោះទាំងបណ្ដាលឲ្យផែនដីនិងអស់អ្នកនៅផែនដីបានក្រាបថ្វាយបង្គំដល់សត្វទី1ដែលមានរបួសដល់ស្លាប់នោះសត្វទី2នៅកន្លែងនេះចេញពីដីសត្វទី1ចេញពីទឹកសត្វទី2បង្ខំមនុស្សទាំងអស់ឲ្យថ្វាយបង្គំសត្វទី1នៅក្នុងវិវរណៈជំពូក13សត្វទី2នៃវិវរណៈជំពូក13នេះគឺជានិមិត្តរូបដែលតំណាងឲ្យសហរដ្ឋអាមេរិកបងប្អូនប្រកាសជាភ្ញាក់បាទសត្វនេះបង្ខំមនុស្សទាំងអស់ឲ្យថ្វាយបង្គំទៅកាន់សត្វទី1ដែលតំណាងឲ្យអរិយសតាំងមេរៀនមុនយើងបានសិក្សាគឺស្ថាប័នរបស់បាបសត្វទី1សត្វទី2គឺសហរដ្ឋអាមេរិកចំណុច3ដែលខ្ញុំចង់ជម្រាបប្រាប់បងប្អូនអ្នកគ្នាទី1គឺពេលវេលាដែលវាបានកើតមកព្រះបានពិពណ៌នាអំពីអំណាចនេះថាចេញមកក្នុងពេលតែមួយជាមួយគ្នានៅពេលដែលសត្វទី1ត្រូវរបួសហើយត្រូវជួបឃុំឃាំងនៅក្នុងវិវរណៈជំពូក13ខ10ខ11សហរដ្ឋអាមេរិកបានក្រោកឡើងនៅពេលដែលអំណាចរបស់សម្ដេចប៉ាបត្រូវបានបែកបាក់នៅចុងបញ្ចប់នៃ1260ឆ្នាំគឺនៅឆ្នាំទី1798សហរដ្ឋអាមេរិកបានប្រកាសឯករាជ្យរបស់ខ្លួននៅឆ្នាំ1776បោះឆ្នោតរដ្ឋធម្មនុញ្ញនៅឆ្នាំ1787អនុម័តច្បាប់នៅឆ្នាំ1791ត្រូវបានទទួលស្គាល់យ៉ាងច្បាស់ថាជាមហាអំណាចនៅលើសកលលោកនៅឆ្នាំ1798ចំណុចទី2ដែលខ្ញុំចង់ប្រាប់វាបានចេញពីដីមកដោយដែលយើងបានសិក្សាពីមុនទឹកដែលនគរភាគច្រើនឬក៏សត្វភាគច្រើនបានចេញមកនោះគឺតំណាងឲ្យតំបន់ដែលមានប្រជាជនច្រើននៅក្នុងវិវរណៈជំពូក17ខ15ក៏ប៉ុន្តែដីនៅកន្លែងនេះសត្វទី2ដែលចេញពីដីនេះគឺវាផ្ទុយអំពីសត្វទី1ចេញពីដីផ្ទុយចេញពីទឹកបានន័យថាសហរដ្ឋអាមេរិកស័ក្តិសមនឹងចំណុចនេះយ៉ាងល្អឥតខ្ចោះពីព្រោះវាត្រូវបានបង្កើតឡើងនៅទ្វីបដែលមានប្រជាជនតិចអូខេសត្វទី1ចេញពីចំណោមប្រជាជនច្រើនសត្វទី2ចេញពីចំណោមទ្វីបដែលមានប្រជាជនតិចបច្ចុប្បន្ននេះមានប្រជាជនច្រើនពីមុនគឺមានតិចចំណុចទី3វាមានស្នែងពីរដូចជាជាមនៅក្នុងព្រះគម្ពីរគឺតំណាងឲ្យព្រះយេស៊ូវមានស្នែងពីរស្នែងតំណាងឲ្យអំណាចស្នែងពីរដូចជាជាមបានន័យថាដូចជាព្រះយេស៊ូវដូចជាខាងព្រះក៏ប៉ុន្តែមានអំណាចតើជាអំណាចអ្វីនៅក្នុងការព្យាករឬក៏បទទំនាយជាមតំណាងឲ្យព្រះយេស៊ូវហើយស្នែងតំណាងឲ្យអំណាចឫទ្ធានុភាពអំណាចស្នែងធំទាំងពីរតំណាងឲ្យគោលការណ៍ប្រូតេស្តង់ដែលអាមេរិកបានបង្កើតឡើងនៅសេរីភាពស៊ីវិលនិងសាសនានៅសហរដ្ឋអាមេរិកគឺសេរីភាពខាងសាសនាបិតាស្ថាបនិកទាំងនោះបានភៀសខ្លួនចេញពីទ្វីបអឺរ៉ុបដើម្បីគេចចេញពីការធ្វើទុកបុកម្នេញខាងសាសនានិងនយោបាយរួចហើយពួកគេបានបង្កើតឲ្យមានសង្គមមួយដោយផ្អែកទៅលើគោលការណ៍នៃសេរីភាពស៊ីវិលនិងសាសនារដ្ឋាភិបាលដែលគ្មានស្ដេចនិងសាសនាដោយគ្មានសម្ដេចប៉ាបគឺនៅសហរដ្ឋអាមេរិក3ចំណុចនេះគឺស៊ីជាមួយនឹងសហរដ្ឋអាមេរិកសត្វទី2គឺជាសហរដ្ឋអាមេរិកសហរដ្ឋអាមេរិកគឺជាប្រទេសដែលល្អខ្ញុំចូលចិត្តក៏ប៉ុន្តែនៅក្នុងបទទំនាយព្រះគម្ពីរស្ថាប័ននៃការដឹកនាំវាប្រឆាំងជាមួយនឹងព្រះគម្ពីររបស់ព្រះពីព្រោះគេមិនយកព្រះគម្ពីរជាគោលនោះទេបងទោះបីជាបងប្អូនឃើញនៅក្នុងกระดาษប្រាក់គេដាក់ថាយកព្រះទុកជាទី1ក៏ដោយក៏ប៉ុន្តែធាតុពិតមិនបានយកព្រះទុកជាទី1នោះទេសំណួរបន្ទាប់ទៀតរបស់យើងតើវិធីសាស្ត្រដ៏មានប្រសិទ្ធភាពអ្វីដែលក្រុមនេះនឹងប្រើប្រាស់សត្វទាំងពីរនឹងប្រើប្រាស់ដើម្បីនាំរាជរបស់ព្រះចេញពីយេរូសាឡឹមចេញពីនគររបស់ព្រះឲ្យចូលបាប៊ីឡូនតើវាប្រើប្រាស់វិធីសាស្ត្រអ្វីវិវរណៈជំពូក16ខ14ត្បិតវិញ្ញាណទាំងនេះជាវិញ្ញាណនៃពួកអរិយវិវរណៈជំពូក13ខ13ខ14វាក៏ធ្វើទីសម្គាល់យ៉ាងធំដល់ម្លេះបានជាធ្វើឲ្យធ្លាក់ភ្លើងពីលើមេឃមកលើផែនដីនៅមុខមនុស្សលោកផងវាបញ្ឆោតពួកមនុស្សនៅផែនដីដោយសារទីសម្គាល់ដែលមានអំណាចនឹងធ្វើនៅមុខសត្វនោះដូច្នេះព្រះគម្ពីរបានចែងច្បាស់វាព្យាយាមធ្វើការអស្ចារ្យឲ្យមនុស្សបានជឿលើអំណាចឫទ្ធានុភាពរបស់វាគម្ពីរបានចែងអំពីស្នែងជាមដូចជាជាមដែលមានស្នែងបានន័យថាដូចជាព្រះយេស៊ូវជាមគឺព្រះយេស៊ូវមានអំណាចមានស្នែងហើយអំណាចនោះគឺជាអំណាចដែលធ្វើឲ្យមនុស្សគ្រប់គ្នាជឿលើវាយើងអានអំបញ្ញមិញព្រះគម្ពីរបានចែងថាវាធ្វើទីសម្គាល់សំបីតាឲ្យភ្លើងធ្លាក់ពីលើមេឃក៏វាអាចធ្វើបានដែរដូច្នេះគ្មានអ្វីដែលគួរឲ្យអស្ចារ្យនោះទេនៅពេលដែលយើងឃើញអំណាចទាំងអស់នោះពីព្រោះព្រះគម្ពីរបានចែងច្បាស់ថានៅថ្ងៃចុងក្រោយវានឹងប្រើអំណាចទាំងអស់នោះដើម្បីបំផាត់មនុស្សឲ្យមនុស្សចូលទៅក្នុងបាប៊ីឡូនឲ្យមនុស្សនៅក្នុងបាប៊ីឡូនជ្រាបរហូតមិនចេញឡើយប៉ុន្តែទេវតារបស់ព្រះបានព្យាយាមប្រាប់យើងឲ្យចេញពីបាប៊ីឡូនអរគុណច្រើនបងប្អូនអរគ្នា
ចូលយើងនៅអរគ្នាចេញពីបាប៊ីឡូនពេលវេលាចុងក្រោយបានមកដល់ហើយសូមព្រះប្រទានពរសូមអធិដ្ឋានជាមួយនឹងខ្ញុំព្រះបិតាទូលបង្គំអរព្រគុណព្រះអង្គសម្រាប់ថ្ងៃនេះទូលបង្គំបានសិក្សាព្រះបន្ទូលរបស់ព្រះសូមព្រះគង់ជាមួយកូនក្នុងការដែលកូននឹងចេញពីបាប៊ីឡូនអរព្រគុណព្រះអង្គនៅព្រះនាមព្រះអង្គចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអរគុណច្រើនបងប្អូនអរគ្នាបើសិនជាបងប្អូនប៉ះពាល់ចិត្តដោយព្រះវិញ្ញាណបរិសុទ្ធចង់សិក្សាបន្ថែមអំពីព្រះបងប្អូនអាចចុចក្នុង link Telegram ដើម្បីជួបរួមទាំងអស់គ្នាដូច្នេះជួបគ្នានៅមេរៀនក្រោយទៀត